យើងអត់មុតមិនធ្វើសកម្មភាពប៉ុន្តែកុំភ្លេចថាពីពាន់ដល់ប្រាំបួននិងពីពាន់ដល់ប្រាំបីបើសកម្មភាពពួកអ្នកឯងរបៀបនេះកម្លាំងប្រវត្តិត្រូវចេញមកក្រាបភ្លាមបើផ្ទុះសង្គ្រាមក៏ឲ្យវាផ្ទុះទៅចុះអត់មានទុកឲ្យមកដុតឡានបំផ្លាញសណ្ដាប់ធ្នាប់សាធារណៈទេមិនតាន់ទៅឈ្នះហោះ បែរជាទៀមទាបែរជាបកកើតហេតុទៅហើយបន្តពីនោះធ្វើបាតកម្មហ៊ុនសែននៅចុះទៅខ្ញុំបាននិយាយជាមួយកម្មសខាដោយផ្ទាល់នៅក្នុងរដ្ឋសភាខ្ញុំថាម៉េចអែដល់ថាឥឡូវបើមិនចង់មានងួនឲ្យចុះ ខ្ញុំបានចង្អុលមកគាត់ពេលហ្នឹងឯដាមមូនីលក៏នៅជិតខ្ញុំថាឯដាមបើសិនជាឯដាមសម្រេចធ្វើថ្ងៃនេះគឺជាថ្ងៃបុណ្យខ្មោចឯដាមទេសុំកុំប្រហើនអ្នកឯងមិនតន់ស្ញះអ្នកឯងទៅប្រកាស នៅស្រុកស្អាតបោះឆ្នោតរួចហើយដឹងហើយលទ្ធផលណ៎ណាប្រមាណណ៎ណាប្រមាណហេតុអីក្រោយការបោះឆ្នោតគេប្រើពាក្យថាវាជាឱកាសល្អបំផុតសម្រាប់ការផ្លាស់ប្ដូរនៅឆ្នាំ2013នេះមានន័យដូចម្តេចទៅសូមកុំភ្លេចហេតុគាត់ទៅរបស់ឯង គឺมันអាចទប់ទល់បានជាមួយនឹងកម្លាំងដ៏ស្មោះត្រង់របស់រាជរដ្ឋាភិបាលស្របច្បាប់នោះទេហើយក៏បានឃើញអ្នកឯងរត់នៅពេលដែលអ្នកឯងបានធ្វើសកម្មភាពជួលហួសអ្នកឯងរត់ចោលកូនចៅទៅសងំលាក់ខ្លួន សូមប្រមានទុកឲ្យហើយកុំឲ្យសភាពការឆ្នាំ 2013 វិលវិញទាំងមុនបោះឆ្នោតនិងក្រោយការបោះឆ្នោតចំណែកអាកណ្ដុលរលូតសៀមអាចគ្រីពីកោះកពិរដ្ឋមន្ត្រីការពារប្រទេសនៃរបបដេរិកឆានគឺអាទាបាញ់ឬសង្វានហ៊ីនគ្រៀងអាមួយនេះ ក៏គម្រាមថាវានឹងវាយបំបែកថ្មិញខ្មែរណាដែលហ៊ានធ្វើការតវ៉ាជ័យជំនះរបស់គណៈបកយួនបង្កើតក្នុងការបោះឆ្នោតខាងមុខនេះទៀតផងបោះឆ្នោតចាញ់គឺបងចាញ់ទេគឺចេញមកផងវាផ្ទៀងទារួចទៀងទានេះបាក់បែកមិញឡើយលោកនេះមិនទុកទេតាមហើយតាមហើយយើងជាសំត្រង់ទាំងបងថាថាមិនថាទេថាថាមិនថាទេតែរឿងពិត ហើយតែនិយាយទៀតយើងធ្វើមិនអនុញ្ញាតទេបាទអាកពិនេះវានិយាយខ្មែរមិនទាំងច្បាស់ផងចេញវាថាចិនបាទធ្វើឲ្យនឹកដល់សម្ដេចសឿនសានបាទដែលអាខ្វាងវាសើចចំអអើយថានិយាយដេញចេញថាដេញចិនដេញចិននឹងតែអាសៀមអាចគ្រីសៀមអាចគ្រីមនេះវាចង់ដាក់ខ្មែរឲ្យបែកថ្មិញបើចាំមើលមើលតើអ្នកណានឹង បែករឹបបាក់ថ្មិញបើកត្តាទី2គឺស្មារតីភ្នាក់រលឹកពុះកញ្ជ្រោលរបស់ខ្មែរជាទូទៅទាំងក្នុងទាំងក្រៅប្រទេសដែលសប្តាហ៍នេះផុសផុលក្នុងកិច្ចទៀមទាឲ្យមានការផ្លាស់ប្ដូរព្រោះនេះស្ទើរតែជាលើកចុងក្រោយហើយដែលយើងនៅអាចមានលទ្ធភាពធ្វើការតវ៉ាតស៊ូនិងទៀមទាយកស្រុកខ្មែរមកជារបស់ខ្មែរវិញបានបាទទី3គឺជំនួយ យ៉ាងធំពីប្រព័ន្ធផ្សព្វផ្សាយមិនថាអ៊ីនធឺណិត Facebook YouTube LINE Instagram ឬក៏ទូរស័ព្ទ smartphone iPad iPhone អីអស់ហ្នឹងបាទកពុទាំងនេះគ្រឿងប្រដាប់ទាំងនេះធ្វើឲ្យខ្មែរក្នុងស្រុកអាចទទួលដំណឹងបានឆាប់រហ័សគឺភ្នែកភ្លឺស្វាងជាងមុនឆ្ងាយណាស់កត្តាសំខាន់មួយទៀតគឺការធ្វើឃាតទៅលើរូបលោកមនុស្សកែមលីពួកអាចងរៃ
ពួកវាអាចគេចផុតពីការត្រូវផ្ដន់ទាទោសដោយច្បាប់នៅស្រុកខ្មែរឬក៏អន្តរជាតិគឺគេមិនអាចចាប់ពួកវាដាក់គុកបានព្រោះអីព្រោះថាស្ថាប័នអនុវត្តច្បាប់ទាំងអស់នៅក្រោមបាតជើងរបស់ពួកវាទោះជាក្រុមហ៊ុន ញ៉ានៅខ្លាចវាមិនហ៊ានផ្ដល់វីដេអូបាទរបស់កាមេរ៉ាសុវត្ថិភាពនឹងមកឲ្យលោកសំរាសីដែលសុំជាច្រើនដងហើយនោះបាទការអស់ទាំងនេះវាធ្វើបានមែនតែជាប្រយោលពួកវាបានអាករខ្លួនឯងបាទខ្មែរដែលលោកចេញមកហែសពលោកបណ្ឌិតកែមលីរាប់ម៉ឺនរាប់សែនហើយខ្លះថាមានដល់ទៅរាប់លានអ្នកនោះ គេដឹងទៅហើយថារបបឌីរិឆានគឺជាដើមចមនៃការបំផ្លិចបំផ្លាញជាតិក្នុងគ្រប់វិស័យហើយគឺជាអ្នកនៅពីក្រោយការសម្លាប់លោកកែមលីលោកកែមលីអាចចាត់ទុកថាជារតនវត្ថុជាសម្បត្តិដ៏ប្រសើរមួយរបស់ប្រជាជាតិខ្មែរដែលសត្វថ្ងៃនៅសល់វត្ថុឬបកគលមានតម្លៃកាន់តែតិចតួចស្ដាងណាស់ទៅហើយនោះ ការបោះឆ្នោតថ្ងៃ4មិថុនានឹងបង្ហាញប្រាប់ថាខ្មែរក្រោកឡើងហើយមិនថាពួកអាកាមនុស្សវាព្យាយាមប្រើគ្រប់វិធីដើម្បីទប់ស្កាត់រលកមនុស្សខ្មែរអ្នកស្នេហាជាតិមិនឲ្យចេញទៅបោះឆ្នោតយ៉ាងណាក៏ដោយតែលើកនេះវានឹងចាញ់យ៉ាងគួរឲ្យអាម៉ាស់ជាងពេលណាណាទាំងអស់មេដឹកនាំគណបក្សសង្គ្រោះជាតិអាចនឹងមិនមែនជាកំពូលមនុស្សល្អគ្រប់លក្ខណ៍មានទស្សនវិជ្ជាធម៌ជាមេដឹកនាំដ៏ឆ្លៀវឆ្លាត เป็นประสบโดปดักมหมุดกับบรรดาคณะปะสงครามจีดหนึ่งเนื้อแต่เชียนในมิตรรูปในการพิจารณาเรื่องระบบขมายมวยนกโก้บ่ายังในสังคมทากรมปรึกษาผู้ปฏิเจ้าผู้จัดตุ้มระบบคณะปะผู้บันทึกจ้าวสาบเซ็งเซ็งแต่เนื้อขนมคณะกรรมการนิยมระบบคณะปะสงครามจีดเกณฑ์หนึ่งช่วยริ้งจานเรียกสาเพียบเติมเต้าเอาปะ លោកដុកទ័រដុកតាំងនឹងជំនួយការសំខាន់របស់គណៈបកសង្គ្រោះជាតិសមគមបណ្ដោយឲ្យមេដឹកនាំកម្ពុជាធ្វើការសម្រេចចិត្តដោយអត្តនោម័តបាទត្រូវប្រឹក្សាគ្នាហើយអាមេមេនឹងត្រូវស្ដាប់គេផងបាទអាកាដែលវាផ្ដាច់ការហួសហេតុពេកនឹងគិតថាវាត្រូវដល់ទាំងអស់នឹងហើយបានជាវាហិនហោចនោះមេរៀននៃបរាជ័យឆ្នាំ2013 2014បង្ហាញផ្លូវឲ្យលោកអ្នកនាង ដែលបានត្រឹមត្រូវហើយដូច្នេះកុំភ្លីភ្លើទៅចាញ់កលជ្រើសយកវប្បធម៌ចរចាឆ្កួតឆ្កួតជាមួយនឹងពួកអាកញ្ញេះយួនហើយនឹងតទៅទៀតបាទហើយម្យ៉ាងទៀតសូមឈប់ខ្លាចស្លាប់បានហើយមនុស្សយើងស្លាប់តែម្ដងទេលោកអ្នកនាងហើយក៏គិតស្លាប់មិនផុតទៀតផងស្លាប់សូមឲ្យស្លាប់ដោយមានតម្លៃមានកិត្តិយសកុំកំសាបើខ្លាចស្លាប់លោកអ្នកមិនគួរមក ធ្វើជាមេដឹកនាំឬក៏មកលេងនយោបាយឯនេះទេលោកអ្នកមិនមែនជាអ្នកនយោបាយពិតប្រាកដបើសិនជាខ្លាចស្លាប់ព្រោះលោកអ្នកគឺជាពួកឆ្លៀតឱកាសបាទជាមនុស្សឱកាសនិយមបើខ្លាចស្លាប់លោកអ្នកនឹងធ្វើខ្លួនដូចមិនតជាសមិនខុសពីលើកមុនទៀតហើយលោកអ្នកក៏នឹងចេញមកសោតគាថាថាមិនយកខ្មែរណាជាសត្រូវដូចដើមទៀតជាមិនខាន ដូច្នេះសូមឲ្យប្រកាន់យកការពិតភាពត្រឹមត្រូវនិងផលប្រយោជន៍ជាតិជាធំមិនមែនផលប្រយោជន៍បុគ្គលឬខ្លួនមេដឹកនាំនោះទេបាទឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំនិយាយតនេះក៏មិនដឹងជាមានអ្នកណាស្ដាប់ទេដែលចង់ឲ្យស្ដាប់គេអាចនឹងមិនឮគេមិនស្ដាប់គេបិទត្រចៀកបាទយ៉ាងណាក៏ដោយដើម្បីឲ្យខ្មែរប្រដៅផ្ដាច់លើមាគ៌ាត្រឹមត្រូវខ្មែរគ្រប់រូបត្រូវជួយគ្នាគ្រប់គ្រងបាទពីទីក្រុងប៉ារី តំណាងយុវជនខ្មែរនៅប្រទេសបារាំងម្នាក់មានសេចក្តីជូនដំណឹងអំពីរាត្រីសមោសរមួយដែលនឹងរៀបចំធ្វើឡើងដើម្បីប្រមូលជំនួយជួយដល់បេក្ខជនសង្គ្រោះជាតិទាំង 1646នាក់នៅក្នុងការបោះឆ្នោតទី 4 មិថុនាខាងមុខនេះ នៅប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះតាមរ
ការរួមចំណាយទៅនឹងសេចក្តីព្យាយាមនេះលោកបងលាវឆេងហៀតពីទីក្រុងអរ៉េនជរដ្ឋកាលីហ្វ័រនីាក៏បានធ្វើអំណោយ100ដុល្លារដល់បេក្ខជនរ៉េតវណ្ធាក្នុងមណ្ឌលស្ទឹងមានជ័យផងដែរបាទខ្ញុំបានទទួលដំណឹងនេះពីលោកហងចក្រាបារមីដែលលោកសិបប្រាប់មកដោយតទៅខែត្រឹមថ្ងៃទី16ឆ្នាំ2017ដែរមីស្ទ័រហេងខ្ញុំរីករាយដែលបានជួប លោកតាមទូរស័ព្ទខ្ញុំបានភ្ជាប់មកជាមួយនេះកូនឆែក100ដុល្លារសូមលោកមេត្តាបញ្ជូនទៅឲ្យលោកក្មួយរ៉េតវណ្ធាផងសូមអរគុណច្រើនដោយក្តីគោរពរាប់អានពីខ្ញុំលីឆេងហៀតអរគុណ Thank you បានទទួលហើយបាទក្រៅពីនេះខ្ញុំក៏មានសេចក្តីថ្លែងអំណរគុណរបស់ម្ដាយលោកគឹមសុក នៅមិនសុខសบายទេក្នុងគុកព្រៃសរបាទអំណរគុណនេះធ្វើឡើងក្រោយតែបានទទួលអំណោយ100 អឺរ៉ូពីលោកស៊ុនគឹមនិងភរិយាអ្នកស្រីអូនទូចនិង30 អឺរ៉ូទៀតពីសកម្មជនគណៈបក្សសង្គ្រោះជាតិនៅប្រទេសបាល់ស្ទិកតាមរយៈលោកបងននហ៊ីដែលគណៈនេះលោកកំពុងតែទស្សនាស្រុកកំណើតបាទអឺអ្នកខ្ញុំឈ្មោះជូសមីជាម្ដាយរបស់លោកគឹមសុខហើយ បានជួអឺទទួលលុយ130រោហ្នឹងបានពីរយៈក្មួយបានធាអឺសូមថ្លែងអំណរគុណដល់បងប្អូននៅប្រទេសក្រៅសូមឲ្យបានសេចក្តីសុខបើបងប្អូនប្រាថ្នាដល់សម្បត្តិអ្វីសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នារបស់បងប្អូនសូមអរគុណអរលោកនាងមានស្ដាប់ជាទីមេត្រីព័ត៌មានចាស់ពីអឺរ៉ុប មួយទៀតដែលខ្ញុំសូមរំលឹកគឺសេចក្តីជូនដំណឹងរបស់លោកហែមវ៉ាន់ឆនរឿងមហាសន្និបាតនៃសមាគម $20 1991 ដែលនឹងរៀបចំធ្វើនៅថ្ងៃសៅរ៍ទី 20 អូស្ទ្រីនេះបាទខ្ញុំប្រកាសណាខ្ញុំបាទហែមវ៉ាន់ឆនដែលជាគណៈកម្មាធិការនៃសមាគមគាំទ្រកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី នាថ្ងៃទី 23 ខែតុលាឆ្នាំ 1991 ស្ដីពីកម្ពុជាប្រចាំទ្វីបអឺរ៉ុបដែលមានប្រតិជនអួងសុកគង់ជាប្រធានថ្ងៃនេះខ្ញុំប្រកាសអាណាខ្ញុំបាទ
សូមប្រគេននិងជម្រាបជូនបងប្អូនជនរួមជាតិខ្មែរជាតិឆ្ងាយពីការិយាល័យសមាគមដែលមានលិខិតរបស់បដិជនប្រធានបានអនុញ្ញាតឲ្យខ្ញុំប្រកាសអាណាខ្ញុំបាទអានប្រគេននិងជម្រាបជូនបងប្អូនជនរួមជាតិខ្មែរជាតិឆ្ងាយឲ្យបានជ្រាបជាព័ត៌មានដូចតទៅពីការិយាល័យសមាគមសេចក្តីប្រគេននិងជម្រាបជូនដំណឹង ខ្ញុំប្រកាសអាណាអាត្មាភាពជាគណៈកម្មាធិការសមាគមគ្រប់គ្រងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនាថ្ងៃទី23ខែតុលាឆ្នាំ1961ស្ដីពីកម្ពុជាប្រចាំទ្វីបអឺរ៉ុបដែលមានទីស្នាក់ការនៅប្រទេសបារាំងមានកិត្តិយសសូមប្រគេននិងជម្រាបជូនដំណឹងជូនព្រះករុណាគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានសូមនិមន្តនិងអញ្ជើញជ្រាបថា នៅថ្ងៃសៅរ៍ទី20ខែឧសភាឆ្នាំ2017នឹងមានកម្មវិធីមួយហៅថាមហាសន្និបាតបូកសរុបការងារនៃសមាគមដែលបានធ្វើសកម្មភាពអស់រយៈពេល2ឆ្នាំកន្លងមកនេះសូមនិមន្តព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទជាតិឆ្ងាយនៅក្នុងទ្វីបអឺរ៉ុបព្រមទាំងខ្មែរស្នេហាជាតិទូទាំងពិភពលោកសូមមេត្តាឆ្លៀតឱកាសដ៏មានតម្លៃ សូមនិមន្តនិងអញ្ជើញចូលរួមមហាសន្និបាតរបស់សមាគមប្រចាំឆ្នាំឲ្យបានច្រើនកកកអាស័យដ្ឋានសាលប្រជុំមេរីដឺសាំងទីបូនៅប៊ីរុយដឺលេកលីសឌីមីលវិតសង់សាំងទីបូត្រកម្មវិធីពេលព្រឹកម៉ោង 9:30 នាទីដល់ម៉ោង 12ថ្ងៃត្រង់មានពិធីសូត្រមន្តតាមព្រះពុទ្ធសាសនាម៉ោង 14:00 ចាប់ផ្ដើមបើកកិច្ចប្រជុំ ដល់ម៉ោង 7:00 ចប់កិច្ចប្រជុំសូមអំពាវនាវនិងបវរណាព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងពុទ្ធបរិស័ទញាតិញោមសប្បុរសជនគ្រប់ជាន់ថ្នាក់និងគ្រប់ទិសទីចូលរួមជាសមាជិកសមាជិកាឲ្យបានច្រើនភពផលនិងឧបត្ថម្ភគ្រប់គ្រងសមាគមឲ្យមានសន្ទុះខ្លាំងក្លាក្នុងការដោះស្រាយវិបត្តិសង្គមជាតិកម្ពុជា បើជាតិរលត់សាសនាករលាយចាប់សូន្យនោះដែរកម្មវិធីពេលយប់ចាប់ពីម៉ោង20មានសិល្បករសិល្បការនីដល់ល្បីល្បីអញ្ជើញមកពីប្រទេសកម្ពុជានិងរៀបចំសម្ដែងច្រៀងកំដរភ្ញៀវកិត្តិយសរហូតដល់ម៉ោង2ភ្លឺព័ត៌មានតកតុបន្ថែមមួយព្រះដេចគុណអួងសុកព្រះប្រធានសមាគមទូរស័ព្ទលេខ 06 69 50 9 87 74 2 លោកហែមបានឆនអនុប្រធានសមាគមទូរស័ព្ទលេខ 06 25 97 77 3 លោកដួងសវ័តអគ្គលេខាធិការសមាគមទូរស័ព្ទលេខ 06 62 92 74 សូមបញ្ជាក់បន្ថែមផងថានៅថ្ងៃមហាសន្និបាតសមាគមបាននិមន្ត ព្រះសង្ឃចូលរួមចំនួន 25 អង្គដែលជាតំណាង 25 ខេត្តក្រុងនៃប្រទេសកម្ពុជានិងអញ្ជើញភ្ញៀវកិត្តិយសជិតឆ្ងាយមកពីគ្រប់ទិសទីសូមបវរណាញាតិញោមពុទ្ធបរិស័ទមេត្តានាំយកនៅចង្ហាន់ប្រគេនព្រះសង្ឃនិងបច្ច័យ 4 ផងសូមប្រគេនពរដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជូនពរញាតិញោមឲ្យមានសុខភាពល្អបរិបូរណ៍ព្រមទាំងពរ 5 ប្រការគឺ អាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគ្លៀងគ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណបាទខ្ញុំដូចជាអស់ស្អីមកជម្រាបហើយក្រៅពីសេចក្តីអញ្ជើញរបស់លោកបណ្ឌិតយូវបូបាងប្រធានមូលនិធិបណ្ឌិតកែមលីធ្វើដល់សមាជិកគណៈកម្មការនីយោឲ្យចូលរួមប្រជុំពិភាក្សាគ្នាអំពីដំណើរការរបស់មូលនិធិ ដែលនឹងប្រព្រឹត្តទៅបាទការជួបប្រជុំនេះនឹងប្រព្រឹត្តទៅតាមរយៈទូរសន្និសិទ្ធនៅថ្ងៃសៅរ៍ទី20នេះបាទថ្ងៃនេះនៅម៉ោង5រសៀលម៉ោងនៅឆ្នេរខាងកើតសហរដ្ឋអាមេរិកត្រូវនឹងម៉ោង2រសៀលម៉ោងនៅឆ្នេរខាងលិចហើយក៏ត្រូវនឹងម៉ោង4ទៀបភ្លឺម៉ោងនៅស្រុកខ្មែរហើយនៅស្រុកសៀមគឺម៉ោង4ទៀបភ្លឺ ព្រឹកថ្ងៃអាទិត្យបាទស្អែកនេះនឹងម៉ោង 8 ម៉ោង 9 ជាបន្តបន្ទាប់គឺម៉ោងនៅ
ប្រទេសចុងបូព៌ាដូចជានៅកូរ៉េនៅជប៉ុនអីហ្នឹងហើយនឹងទ្វីបអូសានីមានអូស្ត្រាលីហើយនឹងញូហ្សេឡង់ បាទរឿងជួយគ្រួសារកំសត់របស់លោកបណ្ឌិតកែមលីខ្ញុំមិនជំទាស់ឡើយតែការបង្កើតមូលនិធិបែបនេះច្រើនកន្លែងពេកវាជារឿងដែលយើងគួរតែលើកយកមកពិភាក្សាគ្នាបាទដើមឡើយលឺថាខ្មែរនៅសហរដ្ឋអាមេរិកនឹងប្រើគ្រប់វិធីដើម្បីសុំធានាយកអ្នកស្រីបូរាចនានឹងកូនកូនឲ្យមករស់នៅឯសហរដ្ឋអាមេរិកដូច្នេះលោកគឹមចាន់វងនៅ រិនតិនវ៉ាស៊ីនតោនរដ្ឋវ៉ាស៊ីនតោនលោកក៏ចេញគំនិតបង្កើតមូលនិធិនេះឡើងដោយតែងតាំងលោកអ៊ីវបូបាងជាប្រធានមូលនិធិនេះមានឈ្មោះថាមូលនិធិបណ្ឌិតកែមលីក្នុងន័យរកលុយមកជួយជ្រោមជ្រែងការសិក្សារបស់កូនកូនលោកបណ្ឌិតទាំង5នាក់បាទបងប្អូនខ្មែរនៅខាងរដ្ឋវ៉ាស៊ីនតោននិងរដ្ឋខាងលិចឯទៀតដូចជាអូរីហ្គិនកាលីហ្វ័រនីអីហ្នឹងបានស្ទុះស្ទាក្នុងរឿងនេះ តែក៏ត្រូវលោកបណ្ឌិតរដ្ឋពលបាទនៃអង្គការអំនីកាត់មុខលោកអាសារដ្ឋការនាំយកអ្នកស្រីមេម៉ាយនិងបុតមកសហរដ្ឋអាមេរិកឲ្យខាងតែបានដោយអះអាងថាលោកស្គាល់សមាជិកព្រឹទ្ធសភានិងមន្ត្រីក្រសួងការបរទេសអាមេរិកខាងក្រៅអ្នកងាយនឹងយកមកបាទអ្នកខាងសៀតលបានស្នើសុំជួយគឺថាគេមានសមាគមមានមូលនិធិនៅវត្តចាស់ ឥឡូវនេះស្នើថាបើចាំបាច់ត្រូវប្រកាសរឿងលុយកាក់គេមានលុយណាខាងលោករិទ្ធិពលក៏មិនព្រមបាទមិនចង់ឲ្យអ្នកណាលូដៃចូលមកថែមទាំងជាប្រាប់ខ្ញុំច្រើនដងថាឲ្យបិទមាត់ shut up កុំនិយាយព្រោះនេះជាការសម្ងាត់វាថាអញ្ចឹងតែនៅទីបំផុត 10 ខែបាទ 10 ខែបានកន្លងផុតទៅហើយតាំងពីថ្ងៃដែលលោកបណ្ឌិតកែមលីបានត្រូវពួកអាដេរីឆានវាបាញ់ស្លាប់ហើយ អ្នកស្រីបូរាចនាបានសម្រេចចិត្តរត់ចេញពីប្រទេសសូមទៅជ្រកកោននៅប្រទេសទី3នោះតែក៏អត់មានបានការអ្វីទាំងអស់ខ្ញុំបានសួរទៅអ្នកស្រីបូរាចនាតែខណៈនេះកំពុងតែរងចាំការបញ្ជូនខ្លួនទៅប្រទេសអូស្ត្រាលីព្រោះខាងលោកតំណាងរាស្ត្ររដ្ឋវីកតូរីយ៉ាគឺលោកហុងលឹមហើយនិងសមាគមខ្មែរនៅមែលប៊នគេបានស្ទុះស្ទាដំណើរការធានា យកអ្នកស្រីនឹងគ្រួសារនឹងកូនកូនទៅឯប្រទេសអូស្ត្រាលីបាទក្នុងបទសន្ទនាចុងក្រោយជាមួយនឹងលោកហុងលឹមម្ចាស់ពាក្យជេរបស់ដេរីឆានលោកបានប្រាប់ខ្ញុំថាត្រូវរងចាំតទៅទៀតព្រោះវាពាក់ព័ន្ធនឹងនយោបាយរបស់ក្រសួងការបរទេសអូស្ត្រាលីដែលខណៈនេះកំពុងតែព្យាយាមគៀបឲ្យរដ្ឋាភិបាលអាខ្វាង ដែលបានស៊ីលុយអូស្ត្រាលីទៅជាង50លានដុល្លារទៅហើយនោះបើទ្វាទទួលយកជនភៀសខ្លួនមូស្លីមដែលអូស្ត្រាលីគេមិនប្រាថ្នាចង់បាននឹងយកទៅបន្ថែមទៀតដែលឧបសគ្គនៅត្រង់ជនភៀសខ្លួនដែលអូស្ត្រាលីមិនឲ្យឡើងគោកជនភៀសខ្លួនទាំងនោះគេក៏មិនប្រាថ្នាទៅនៅស្រុកខ្មែរដែរហើយបាទគឺគេមិនចង់នៅស្រុកខ្មែរក្រោមការគ្រប់គ្រងរបស់អាចង្រៃខ្វាង 5នាក់ដែលបានយល់ព្រមធ្វើដំណើរទៅកម្ពុជាបួននាក់បានសុំត្រឡប់ទៅប្រទេសដើមរបស់គេវិញគេមិនចង់ទ្រាំនៅស្រុកខ្មែរនោះឡើយនេះម្យ៉ាងហើយម្យ៉ាងទៀតឆ្នាំសារពើពន្ធរបស់អូស្ត្រាលីវាផុតទៅហើយគេបានចំណាយថាវិការសម្រាប់ទទួលជនភៀសខ្លួនអន្តរជាតិអស់ទៅហើយដូច្នេះចាំបាច់ត្រូវតែរងចាំឆ្នាំសារពើពន្ធថ្មីទៀតបាទ យ៉ាងណាក៏ដោយលោកហុងលឹមក្តីអ្នកស្រីបូរាចនាក្តីមានសង្ឃឹមថានឹងបានមកអូស្ត្រាលីច្រើនជាងសហរដ្ឋអាមេរិកតើលោកចង់ទៅខ្ញុំបាននិយាយបង្ហើរចោលតាមខ្យល់ថាមូលនិធិបណ្ឌិតកែមលីនៅសហរដ្ឋអាមេរិកគួរតែរំលាយខ្លួនចោលហើយបើមានចំនួនខ្លះៗពីអ្នកមានសទ្ធាដែលបានចូលលុយចូលកាក់ទៅហើយក៏គួរតែបញ្ជូនប្រាក់នោះទៅឲ្យអ្នកស្រីបូរាចនានៅឯបង្កកឬក៏ បញ្ចូលទៅក្នុងមូលនិធិកែមលីនៅអូស្ត្រាលីតែម្ដងទៅតាមដែលខ្ញុំបានលឺរហៀករហៀរមកនឹងនៅអូស្ត្រាលីក៏មានមូលនិធិកែមលីផងដែរបាទបន្ថែមទៅលើមូលនិធិកែមលីនៅស្រុកខ្មែរមួយតំបន់ស្វាទៀតបាទមិនដឹងជាមូលនិធិណាពិតប្រកបមូលនិធិណាធ្វើមកដើម្បីបោកយកលុយទេបាទព្រោះថាមានមនុស្សដែលចង់ស៊ីឡាលើគ្រួសារវីរជនបច្ឆាមរណៈគេបានបង្កើតមូលនិធិ
cam lấy đầm bay dược lưới chạy khen chạy bạn dây chân trong cơ miền mùi này thị mùi nâng kê đá cứ mùi này thị khám ai bị phục lốt đã thuộc nhận chú mô tả mùi này thị cô sử một tực đỏ nâng bạn trong tớ ta nâng chùm riêng tả hai âm bì sở thân là phía bảo bảo mùi này thị ní cả bì ngày mùn thay thay ní cứ khả nạn ní dương miền sử mạ chức mà rối đập bảo mùi nẹ bạn lưới mà rối chật sập hún mà nâng bay mớn buôn bán đô la bà trong bàn đi dây chung với nâng broker Daniel ông bí ca mà đã tốn không xa hôn cứ dừng đã bí phía bấy đã bài áp hí rẽ nì dũng cứ mình sâu bà thôi bà thán hay mùi phía hôn đã bài bẹt khẩn đá bà thôi bà thán và miền hàn đi phê khắp bộ mình tích nằm bây dốt cầm ráy gỡ tràn đài tại bà bay mơn buôn bán đi chúng tôi xa hôn nơi kì chặt tục thay chí ách sốt mà ách sốt tình tôi thế rồi bà phê rập sắp năm tôi bán phía liếp và tôi bán phía liếp dividend trả nổ mồm dù mà bà chưa bà giáo bàn chúng bàn bà Daniel đã cửa xa kê nâu trong Philadelphia chỉ nhạc chúi cửa xa khám ai và đã thơ ca nâu tạm rộng chả nâng chặt chay nuôi cạ thì dù lùi nâng tổ bản đạ tuần ai ở việc đâu chỉ phải chỉ phải cá tục xâm rạp chai bàn và lo chỉ chiên lẹ tục nào cram cần tế đôi tùm lập khám ai dân chẳng thở rưu mũi cơ dốc tôi lên là bài xì xong nó tạm ca gì nó ở nung bác khám ai nâu ai nê dù mốt bác nhóm bạn bạp đàn nhớ thật khám ai nâu ai nê dù mốt miền bảo mạng chìa mùi liên nẹ bà xả nà hơi mùi phía đập này khám ai tầng nung cho rùm thua vì phía cái tiền cho mùi nâng mùi nị thị khám ai bị phụp lốp mà nẹ tầm mà hốn mùi nị thị dưỡng có nâng miên đàm tôn đòi tâu mà pay liên đô la mùi rùm bình bà cho mùi nâng đàm tôn bạp ní rồi còn nà dưỡng ai thua vầy vầy bàn tràn đâm bấy miết đá Campuchia bà ta rương ní vì chìa ca dô sọp gần đá thang ai trọng hai mùi nâng chùm rượp liếc nhằm xông chùm rượp thà nông cách bà chùm สมาชิกคณะกรรมการปฏิบัติในกลุ่มโรงบริยองโกได้เชียร์สบันกันดาทั้งไงตรังมุยเตียนนุ้งให้เกิดประชุมในทวีล้างการปิดทั้งไงเศร้าที่ดับใบออสเพียนเอาไอ้ห้างดราก้อนคอร์ดเนื้อที่กรองชาร์ลอตต์นอร์ทแคโรไลนาบาดเมนบานกาเว่ยโดยดาวโลกสมาชิกมันเนี่ยบานสะเซมักซัวหรือก็มาปรับย้อมตามเฟซบุ๊กนูไลบาดโดยเฉพาะบันริกาต่อหายถ้าโยงตามดำเนินเฉพาะบาดตัวปีโลประเทศเอาซึมเมียนสกเลสมรัยใบประกาศคือมุ้ยบาเมียนเมียนจำนวนมาเทียเต้คางกลุ่มร้องหนึ่งชกจูลกรรมก่อแต่ขณะนี้เมียนปีใบเนี้ยสำหรับช่วยเถื่อกาปีกลุ่มร้องกำปองรองจำตึกนกนองประหลายแต่กัดแปะกันดาวđây rồi bỏ cùng rộng nóng ở việc sợ sân đầm bây chập đám sang song spin nâng bây lô khăn hạt sốc nâng sửa thạp bởi nức Amerikán nâng dục plong tôi chuốc sửa là krong đầm bây cho chá chứ mùi nâng mình trây sửa là krong ẩm bí cùng rộng nì bà cứ tăng tập bình nạp bình nây mà hỏi mình tân bà tôi cho chá nâng kề vóng bà rừng ní dừng khơi thà dừng đào dứt mềm tên bà lô sơ ma chức ดาบันปรับยมธาประจุมมันบานกาไว้นึงไอ้หนึ่งเกลือมาอย่างได้แต่ยงตามโลกทัชจันที่ได้เชี่ยนุประเทียนคณะกรรมการประดิบัติโลกบันปรับยมธาเมียนกาสมรัจจ์ชานยางมาสรานเชียงใบคอหนึ่งโลกปรับธาเมียนกาสมรัจจ์เอาโลกประเทียนชกกันลุยคือโลกประเทียนคนไอ้มันสนาชกกันลุยกันกะตอลโดยมุนเทียดคือนังประกอบไอ้โลกสุเพะจีเนะกันบัญชีตัววิ่งนี่เรานั่งไอ้พักนั่งนักการบัญชีนองกอดลุยเจงลุยโจรองไอ้มาแค่เราเพื่อนิบายกาอะไรกาไอ้สมาชิกไม่ไปดาวหม้อยังมันจับลักสุพักคนนู้นยังไอ้ไอ้กอดสมบัติเนี่ยลุยเนี่ยกัดโมใจรองไอ้มานี่ยังกอดรองไอ้บ้านเด้อการนี้คือดำใบอ่อนเมียนดำลาเพียบหนึ่งรูปเบียบรีบร้อยเพราะบริยองโกคือเชี่ยกรมหุ่นเมนเชี่ยสมาคุ้มหรือคลับมิตรเพียเต้เต้าเมียนบัญชีเมียนสเปาบาบุกคีปิงเต้าบาเต้าบองปนองไอพองมันจะเจียโน
แม่นเต้นยังมีเฮรัญญิกาแต่หาในไซสุกลทีก็จะเฮรัญญิกากูแต่ปลาก็เป็นตายลูกประเทศทาปิบาประมาณเนี้ยเนาไอ้ตอมัสวิลมันเนี้ยเนาไอ้โรแลนด์วิชไงเป๊กแต่แม่นเต้นยังเฟื่องจะตะบานไอ้บาสันจะยังเบียนพลองมันไอ้สูบูลกูแต่มีดำลาพีบจานจึงหนึ่งตายปะปนึงก็ครันบาหายยังเนี่ยกราวเต้มันเฮียนบัญชิงอยู่บอลเอาไว้เต้ สมเป็นเจิญบรรทออเฟอร์ติจ่อให้กราวปีนี้ได้ปีเรื่องแผนตีได้มันแจ้บานเฟอร์สอนุ้งรัวแต่จังเอาสถาปนึกเนี่ยกูพลังขมายโลกช่วยกูเอาได้เอ็ดกิตไลหรือเอาโยกไลเจี๊ยดำไลมิตรเพียบมาเท่าเท่าไอ้แล้วนึงกี่บานสำหรับจูลกรมหุ้นอเมริกันเอาเฟอร์หายเนี่ยไอ้เรื่องกูพลัง กูพลังนั่นเราตัวตักตัวเมืองอเมริกันนู้นอ่ะอาทิตย์เจอไปทั้งไงแบงค์เนี่ยมาจุกเนี่ยเด็ดเด็ดทั้งไงแบงค์มอร์สตรังเนี่ยกูพลังทมนู้นอ่ะที่เราสเก็ตที่นู้นดับเบิลยังอยู่เป็นยังจะมวยซีรีนู้นอยู่ใบปอนใบปอนนั้นวินโนชาร์เจคลาสเซียร์เปิดแล้วจุดตัวจุบซีรีนู้นจำนายเทวีโตเจกเนี่ยนู้นเนี่ย ก็วิกูนุ้บใบปอนบัตรซีรีส์กี่อัปรูฮีริงเงี้ยเฮ้ยรูบัวเกี่ยวกับอัปรูยันเทอร์นุ้นนะยังกูวัดพนมนึงวิโยมมือเมินเอ็มมือเมินนุ้งทอก็กูต้องอ้อนผู้เพิ่มมิดยอมมาเทอร์หน่อยมือเมินบัตรกากูสเก็ปดำไรใบปันดอลลาร์แต่พลังสำนักวัดพนมกี่ยกมวยเมินบัตรไม่ก็บานเชียเลิกโยก สิ่งใดลุ่มเอ็ดมาจุ่มเรียบลงในเนียงหายเข้มสมจุ่มเรียบสมาชิกบรรทันเตียธาแผ่นตีสำหรับได้ดัลโลกในเนียงเมียนซิดไอซองเตียบานุ้งแนวอเมริกเจียประเทศเมียนฉบับเมียนตุ่มรวบบ่ามุนหนึ่งสร้างซองเอาไว้ไว้เราเมียนอนุญาตเมียนฉบับอนุญาตเมียนพลังเมียนเฮตาราชนาสมปอนโดยเจียประปอนลูตึกซอยสายเพลิง แบบตโยตึกไอ้นั่งเพลาทนาจะได้ไหมแต่ฉันจะมาตรวจเฟอร์ไอ้ยังจะเอาไปคูพลองตัดดับเบิลยอยสมาชิกเกมอสองเนอะอันนั้นเนี่ยตามมวยนั้นตำลายแทนใบรอยเจียงบ่ยังเธอเซฟติกแทงอ่ะใบอุทาบ่ยังเธอเซฟติกแทงกูขับได้จริงขับได้ยาเรื่องในยังโตรต่อตโยตึกนั่งโตรมาเอาวิเชียรเนอะ อันนู้นยังตามบ้านเนี่ยเราเมียนอะไรแรงดำไปจมเรียบเจียบตึกนู้นวิจารณ์ร้อยขับไปวิจารณ์ร้อยเพอร์เบียบซัวเพอร์เบียบซัวนู้นยังตัวรอคัมปานีนาโมยออยเวลาเท่าช่วยร้อยคัมปานีนาแล้วที่มาเทอเยอะนู้นไปเทอต่างตึกต่างเพลิงเยอะเยอะเพลย์ทลายตึกทลายตึกทลายซัวได้ยิงตาเยิงธรรมดาตักโนซีดียิงอันนู้นตามมวยนั้น เราบังแต่มาก่อนมันไปทัวร์นึงเนี่ยบังมาก่อนนู้นมีอะไรแต่ยังมาส่องตาแล้วนะไอ้วิญญาณเสี้ยนเรื่องวัดพนมนั้นเราทายังกูพลองมาดองเงียนตัดดิตาจำนวนห้าสับดิจมวยกันเนี่ยวัดพนมนั้นนะวัดพนมนั้นวิจารณ์ลายหมอโดยตาหมวยเนี่ยมีอะไรแต่มาเหมือนมโนแต่มาก่อนเสียงเนี่ยร้อยวิภูจารณ์นั้นเราจารณ์นั้นวิจารณ์ผู้ชายเนี่ย เราเนี่ยเงี้ยสมรัยเท่าเยอะเท่าเฮ้ยเราก็ทาตุกเปรือกแก้วมาตึกละทำไปกี่กูน้อยเฮ้ยไอ้เกณฑ์นับจะไปจวบซีดีโน่นจมูกเยอะเราไม่ใหญ่ขึ้นเนี่ยบาตาโปดมิ่นยังเป็นมานแต่บานตะตัวตัวนี้กรุบกรันสำหรับโลกในเนียงแต่ปลุยบรม คลายกลมโรงเยอะเบาประมันใจได้จูนหายหรือเนาบ่าเห็นตาคูตาพลือสว่างหายเยอะหนึ่งใจกระนั้นทำไปยืดติดเพราะมันเซอร์เมียนเนี่ยนะช่วยจมรุ่งเทอร์เจ้ากรมหอระบักย้อมมวยภายในได้บ่าย้อมสำหรับเธอการนักนองนึงแต่มันบานช่วยจมรุ่งอยู่ไว้ซะระเบิดตัดเทอร์อารัดโยนี้บ่าบัดไงกระหายย้อมหนึ่งเพียยิ้ม สกัดสกิลเลิกโยกเรื่องสำนองนอกเรียงโกมออกจมเรียบมันเต็มมันน้อมเต็มมันน้องมันแถมติดให้ชมสมจมเรียบทาชมโดยช่วยมันเซลดังสกิดได้หลุมเอ็ด
របស់គម្រោងនេះប្រមាណទេតែជឿថាគេកំពុងតែព្យាយាមធ្វើឲ្យគម្រោងរបស់យើងដើរទៅមុខហើយលោកនាងដែលមានលទ្ធភាពខ្ញុំក៏សូមអង្វរបាទសូមអង្វរឲ្យមកជួយគិតគូរពីរឿងនេះផងបាទអញ្ចឹងទេនៅតែជាប្រៃនៅតែជាវិលពោតចំការពោតដដែលហ្នឹង ដូច្នេះលោកនាងមេត្តាលោកដៃចូលមកជាសមាជិកហើយខ្ញុំមិនទៅអញ្ជើញអ្នកដទៃទេប៉ុន្តែអ្នកដែលលោកអ្នកដែលជាសមាជិកមានលទ្ធភាពសូមមេត្តាជួយបាទជួយគិតជួយគូគ្នាដើម្បីឲ្យយើងដើរទៅមុខលោកប្រធានលោកចាស់ណាទៅហើយលោក80ទៅហើយបាទយើងត្រូវការធ្វើឲ្យសុបិនកណ្ដាលថ្ងៃត្រង់មួយនេះចេញជារូបជារាងមិនមែនជាវត្តទេបាទតែធ្វើវត្តនៅកន្លែងណាក៏ធ្វើបានដែរប៉ុន្តែនេះគឺជា សារៈមន្ទីរបើកបាទជាសហគមន៍គំរូមួយដែលជារបស់ខ្មែរពិតប្រាកដហើយរបស់ខ្មែរវាត្រូវតែអស់ចាបាទអស់ចាយើងកុំធ្វើបាទឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាគ្នានេះខ្ញុំសូមជូនដំណឹងថាក្រៅពីលោកបងលាវឆេងហៀតនៅកាលីហ្វ័រនីដែលលោកបានធ្វើអំណោយ100ដុល្លារដល់លោករ៉េតវ៉ាន់ថានោះហើយ យើងនៅមានបងប្អូនខ្មែរនៅក្នុងស្រុកដែលលោកសំមិនបញ្ចេញឈ្មោះបានធ្វើអំណោយ120ដុល្លារដល់វិទ្យុខ្មែរពិភពលោក80ដុល្លារលោកប្រាប់ថាឲ្យសានសវិតចាត់ចែងហើយលោកក៏បានឲ្យ100ដុល្លារដល់កញ្ញាលុយដានីសម្រាប់គម្រោងរបស់នាងបាទបាទកញ្ញាលុយដានីជាសមាជិកនៃអង្គការ Area គឺ Economic Research Institute for ASEAN and East Asia វិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចដើម្បីអាស៊ានហើយអាស៊ីខាងកើតបាទលុយដានីមានគម្រោងរឿងបង្រៀនភាសាអង់គ្លេសមានបង្រៀនស្អីហ្នឹងគេថាជួយដល់ក្មេងៗខ្មែររនីនាងណាប្រាថ្នាចង់ជួយសូមអញ្ជើញតេតតងលោកមាសវណ្ធាបាទឬក៏កញ្ញាសវណ្ណភូមិក៏បានបាទ ខ្ញុំនឹងជម្រាបលេខនៅថ្ងៃក្រោយលេខទូរស័ព្ទបាទខ្ញុំសូមបញ្ចប់ពីនេះពីនោះតែត្រឹមនេះថ្ងៃនេះធ្វើឲ្យកម្មវិធីផ្សាយទាំងមូលយឺតយាវបាទព្រោះខ្ញុំរវល់តែដីលក់ស្រវឹងពុលបាយស្រពេទ្យអស់កម្លាំងផងអីផង